ជំរាបសួរបង បាទជំរាបសួរ បាទបងបាទបងមានឈ្មោះអ្វីដែរបង ខ្ញុំបាទឈ្មោះង៉ែតសៀង ង៉ែតសៀងបងណា បាទ បាទទីតាំងបងស្ថិតនៅក្នុងភូមិឃុំអ្វីដែរ នៅភូមិទួលមាសឃុំផុងស្រុកបាសាទខេត្តកំពង់ស្ពឺ ស្រុកបរសែតខេត្តកំពង់ស្ពឺ បាទបាទ បាទបងបាទបងអបងមុនប្រើប្រាស់ផលិតផលធម្មជាតិណាកូស៊ីបងមានអាការៈអាឡែស៊ីធ្វើទុកអ្វីខ្លះបង ខ្ញុំអាសាលមាស់លមាស់ហើយនឹងឈឺកហើយឈឺច្រមុះអាឈឺក្នុងដងរបស់នេះដល់ពេលខ្ញុំប្រើអស់មួយកំប៉ុងទៅដូចធូរខ្ញុំជឿថាមួយកំប៉ុងទៀត បាទបងបាទ បាទ បងអាការៈបញ្ហាច្រមុះបងហ្នឹងលមាស់អីមានដុសសាច់ទេបង ដោះសាច់ដោះសាច់បងដោះ ដុសសាច់ហ៎ តង់ច្រមុះទៅ បាទ បានប្រើទៅវាបានគ្រាន់វាធូរហើយកក៏អត់អត់ឈឺដូចមុន បាទបាទបងបាទ បាទ អីរោគសញ្ញាហ្នឹងមានស្លេះទេបង ស្លេះអូស្លេះពេញកកតែឥឡូវអត់មានទេ ឥឡូវអត់មានទេ បាទកម្មថយស្លេះច្រើនណាស់ស្រួល ស្រួលវិញហ៎ បាទ បាទបញ្ហាច្រមុះក៏បាត់ស្លេះដែរ អត់អត់មានទេ អត់មានទេ បាទឥឡូវអត់ បាទ មានស្លេះ ពីមុនមាន មានពីមុនយល់ស្លេះពេញពេញកកហ្មងព្រលឹមឡើងនៅណែនណែនកកហ្នឹង បាទបាទ តែឥឡូវអត់មានទេ អត់មានទេ មានស្លេះ មានធ្វើទុកឈឺក្បាលអី ឈឺហ្នឹងហើយក្បាលហើយឈឺចង់មកយល់ឈឺពីហ្នឹងមកចូលដល់ក្បាលហើយឈឺ បាទ តែឥឡូវ បាត់ហើយ ថយបានច្រើនហ្មង កាត់ថយបានច្រើនហើយ បាទច្រើន បាទ យើងចង់ជឿថែមមកកំប៉ុងទៀតហ្នឹង បាទបាទបងរោគសញ្ញាហ្នឹងមានធ្វើទុកយើងដេកអីផ្សេងផ្សេងៗបាក់ទេបងបកដង្ហើមនេះស្រួល ពេលដេកទៅតឹងច្មង តឹងច្រមុះ តឹងច្រមុះបាក់ បាទ វាអត់លក់ទេឈឺតឹងច្រមុះបាក់ដងហើមនេះលក់ទេ បាទបាទដល់ពេលយើងប្រើទៅ បាទ control ស្រួលស្រួលវិញហើយ ស្រួល បាទបងជួយរៀបរាប់ភាសាទៀតមើលបងបានធូរបានជាលើអ្វីខ្លះ ខ្ញុំបានធូរអារឿងអាឡៃឈឺអាឆ្អឹងក្នុងដងច្រមុះនេះក៏អត់ឈឺហើយ បាទ ក្បាលក៏អត់ឈឺ បាទ បកនេះក៏អត់មានអាសាលាកដូចមុនដែរ បាទបាទបាទ បាទស្លេះអត់មានទេឡង ស្លេះអត់មានទេ ពីមុនមានល្អទេ ជាអស់ហើយ បាទ បាទបាទដកដង្ហើមពិបាកដកដង្ហើមលមោះអីបាត់ដែរ លំបោះអត់លំបោះទេឡងដល់ លែង ខាងមកស្រួលដែរ លែងហើយ បាទ បងប្រើអស់ប្រហែលកំប៉ុងដែរបង មកកំប៉ុងចិត្តពីរកំប៉ុងហ៎ ចិត្តពីរកំប៉ុងដែរ បាទចិត្តពីរកំប៉ុងក៏សល់ប្រហែលគ្រាប់ទៅពីរបីគ្រាប់ បាទបាទដល់ពេលប្រើត្រូវជាអញ្ចឹងបងសប្បាយចិត្តទេបង បាយចិត្តតែគាត់ស្រួលលំបោះស្រួលខ្លួនអញ្ចឹងទៅ បាយចិត្ត ហ្នឹងហើយសប្បាយចិត្ត បាទបងកំឡុងទិញតាមរយៈអ្វីដែរបង ទូរស័ព្ទតាម Facebook ឃើញតាម Facebook ឃើញ ទេ តាម Facebook ចូលកំងទៅ បាទ ដាក់លេខទៅថានឹកឃើញដាក់ចូលបើគេអត់ឲ្យក៏អត់ទៅដាក់ទៅចាប់គេផ្ញើមកបាទ ញ៉ាំមក បាទ បាទពិតប្រាកដ បាទ ដល់ពេលបងកំងឃើញការផ្សព្វផ្សាយតាម Facebook ហ្នឹងមុនបងជឿជាក់ឯងមុនមុនមុនកំង នេះពីដំបូងទៅមិនសូវជឿហ្មងដល់ពេលបានប្រើទៅធូធូអញ្ចឹងប្រើទៀតទៅប្រើតទៀតទៅ ប្រើតទៀតទៅ បាទ បានត្រូវជាមែនដោយការផ្សព្វផ្សាយមែន ហ្នឹងហើយចុះបផ្សាយផលិតផលពេញតែទូរស័ព្ទអញ្ចឹងនឹងគិតធ្វើម៉េច បាទ សាកមើលមួយសិនណា សាកសាកមើលត្រូវទៅ ត្រូវ ត្រូវពេលត្រូវសប្បាយចិត្តបង បាទបាទ បាទបងឲ្យជាចុងក្រោយបងមានពាក្យពេចន៍អីផ្ដាំផ្ញើជូនពុកម៉ែបងប្អូនយើងទាំងអស់ ខ្ញុំចង់ផ្ដាំញ៉ាំដល់បងប្អូនថាបើសិនជាមានអាការៈស្លេះកកតឹងច្រមុះនិងអាសាហេបហ្នឹងឈឺក្បាលនឹងសត្រូវហ្នឹងណា បាទបាទដុសសាច់ច្រមុះអីហ្នឹងឯង ត្រូវបាទទៅរួច បាទ រួចទៅវិញបាត់ទាំងឈឺកពេលវាឈឺអានេះខ្លាំងទៅវាវាឆ្លងចូលដល់កក បាទបាទបាទ កកឈឺក បាទបាទ ពេលប្រើហ្នឹងទៅបាទជាមែនតា បាទ វាអត់អាលៀកកដូចមុនឥឡូវស្រួលអត់ស្លេះកកពិតពិតហ្មង បាទបាទពិតហ្មងបងណា បាទ បាទបាទអញ្ចឹងខាងក្រុមហ៊ុនសូមអរគុណច្រើនបងណា បាទ បាទ